ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកនេះលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតើនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រោះភ្លៀងនំនងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលេងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាអូយនេះនេះយើងមកចោលតួឯងបែបនេះហ៎មិនដឹងថាគេយ៉ាងម៉េចទៅហើយទេនឹងតូចអូយដូចជាមិនសមទេអីសមអ៊ំអ៊ំតាំងតសមហើយជឿតែខ្ញុំហ៎បងច័ន្ទមិនសភាពបងបែបនេះគុំប្រាប់ថាបែកកាយណាអ្នកទាំងពីរកំពុងតែមើលងាយសមាភិបខ្ញុំហើយខ្ញុំមកអត់ចេះរត់ចោលកន្លែងដូចអ្នកទាំងពីរឯងសមាភិបដូចអាចារ្យណាធ្វើឲ្យក៏បានសម្រេចដែរគ្មានសោដានទេអញ្ចឹងបានឯងថាបានសម្រេចយ៉ាងម៉េចឯងបងអឺនេះណាពូកែខ្លាំងណាស់ណាអាចារ្យនេះត្រមសរសើរមិនបានទេហើយនេះឯងមានធ្វើអ្វីដែលយើងបានប្រាប់នោះទេហាគ្រប់ម៉ាត់អ៊ំមួយម៉ាត់មកទាំងហាមក៏អត់បាត់ដែរពួកគេជួយខ្ញុំនឹងស្លងមកអាចនិយាយចឹងលោកគ្រូនឹងទៅណាបាត់អីអ្នកតាពីយកគេទុកណាគឺមន្ទីរ8អឺមន្ទីរ8គឺមន្ទីរ8ហើយគឺកណាត់សនមែនអត់
កុយមុខកញ្ញេកញ្ញើកដោយកដែងសម្បាក់ចិត្តសម្បាក់កូនកំមុំមានតែមួយខ្លៃខ្លាចអត់ប្តីចឹងនេះនឹងនួនចាកូនកំមុំយើងពីរនាក់នោះល្អដូចលោកភិរៈមើលមិនឃើញនេះទឹកឯម៉ែម៉ែប្រសាទឹកសិនណាឲ្យវាស្រួលខ្លួនមិនប្រសាមិនថឹកមិនអីទេម៉ាក់នឹងបងនួនទៅមកពីណាម៉ែម៉ែមកវិញហើយម៉ែហើយអូយនេះទៅឡើងបាត់មកប្រាប់ធំហ្នឹងនេះហើយសម្រាប់ថាបងរក្សាកាត់ការថ្ងៃណាដែរម៉ែសប្តាហ៍នេះឬក៏សប្តាហ៍ក្រោយឬមួយក៏ស្អែកនេះម៉ែប៉ុន្តែខ្ញុំគិតថាមិនបាច់លឿនពេកទេណាម៉ាព្រោះឲ្យខ្ញុំកាត់កាតានទេខ្លាចមានអីស្លៀកបើកាត់មិនតានណាក៏មិនបាច់ចាំកាត់ទេហើយក៏មិនបាច់ចាំត្រៀមខ្លួនអីដែរ5ឆ្នាំទៀតមិនដឹងមិនបាច់ផងថាមក5ឆ្នាំនេះម៉ាក់និយាយលេងឬក៏និយាយម៉ែហ្នឹងនេះអេនេះអីមើលមុខម៉ែមើលម៉ែសុំយករឿងអញ្ចឹងអញ្ចឹងមកនិយាយលេងសើចជាមួយឯងដែរម៉ែជួយពយល់នំតិចមើលហេតុអីក៏មានរឿងនេះកើតឡើងហើយមិនក៏យូរយូរម៉េចយើងមិនដឹងបញ្ចុលឯងរបៀបម៉េចទេបើយើងខ្លួនឯងយើងមិនយល់ផងណាយើងយល់ត្រឹមតែថាគេតាំងពីអ្នកនេះថ្ងៃខែឆ្នាំល្អធៀបអីត្រូវគ្នាតែរៀបការម្បាននេះបើសិនជានៅតែតឹងរឹងរੂរៀបការទៀតណានឹងមានមួយងប់មួយស្លាប់អុយហើយមានរឿងនេះកើតឡើងណាខែឆ្នាំត្រូវគ្នាប៉ុន្តែរៀបការមួយគ្នាអត់បានខ្ញុំដូចមិនដែរលឺសោះម៉ែអើឯងយីមិនដែរលឺចុះឥឡូវលឺអីតាត្រូវការអីទៀតសួរច្រើនតាមតម្រូវលោកស្រីយោនេះមានរឿងណាកាត់ឡើងណាខែឆ្នាំត្រូវគ្នាតែរៀបការមួយគ្នាអត់បានអុយខ្ញុំដកដៃលឺសោះហ្មងអំសាយអំមានស្គាល់គ្រូទៀងនៅក្នុងភូមិយើងអត់ចាអំស្គាល់អន្តាអ្នកប្រុសឡចុះចំណែកបងច័ន្ទបាទខ្ញុំក៏ស្គាល់ដែរលោកចុះពេលនេះតើលោកគ្រូទៀងនៅណាណាមិនចាំបាច់អីអញទេពេលនេះលោកគ្រូទៀងនឹងនៅមន្ទីរពេទ្យគឺដោយសារតែប្រើថ្នាំកងើកគេងជ្រុលហួសកំណត់តើរឿងនេះអ្នកទាំងពីរដឹងឬមិនក៏អត់ទេយ៉ាម៉េចមិនក៏នៅស្ងៀមចុះអ្នកនាងមិននិយាយមួយម៉ាត់ទេមិនក៏នៅស្ងៀមយ៉ាងហ្នឹងណែនិយាយស្អីខ្ញុំមានតែត្រូវនិយាយបើខ្ញុំមិនធ្លាប់ស្គាល់លោកគ្រូទៀងហ្នឹងផងហ្នឹងកូហកកូហកមុខស្រស់ណាស់ណោះតានាងបើសិនជាឆាប់សារភាពទៅប្រហែលជាគ្មានបញ្ហាស្អីហេតុអីក៏ធ្វើបែបនេះណែកូហកស្អីហឹងស្អីលោកនិយាយស្អីខ្ញុំអត់យល់ទេនេះនេះមានរឿងអីដែលខ្ញុំត្រូវសារភាពខ្ញុំមិនបានធ្វើអីខុសទេនេះ
លោកចង់លេងសើចជាមួយខ្ញុំហ៎ណានាងខ្ញុំមិនបានលេងសើចជាមួយនឹងអ្នកនាងទេណាមុននេះគឺខ្ញុំទៅមន្ទីរពេទ្យទៅមើលលោកគ្រូទៀងនឹងហើយខ្ញុំបានសួរលោកគ្រូពេទ្យថាមានគេនាំមកហើយម្នាក់នោះគឺជាស្រីស្អាតថែមទៀតផងណាហើយវាមានអីដែលពាក់ព័ន្ធជាមួយនឹងខ្ញុំអូភ្លេចថាខ្ញុំជាស្រីស្អាតមានគេចាប់អារម្មណ៍ច្រើនអញ្ចឹងហីអញ្ចឹងនិយាយបានល្អណាមិនចាំបាច់ក្បោក្បាច់ច្រើនទេគុំនិយាយច្រើនវាអត់ប្រយោជន៍ទេណានាងចង់ដឹងច្បាស់ទេចាំខ្ញុំបង្ហាញឲ្យមើលណែនឹងជារូបរបស់ខ្ញុំតាលោកយករូបខ្ញុំឲ្យខ្ញុំមើលធ្វើអីហេះត្រូវនឹងហើយគឺជារូបស្អាតស្អាតគឺជារូបរបស់អ្នកនាងហើយក្នុងរូបនឹងហើយជាអ្នកនាំលោកគ្រូទៀងនឹងទៅបន្ទីពេទ្យតើមានអ្វីដោះសារទៀតទេគូស្នេហ៍បងរងនឹងជួបមិនបងរងបែងបើសិនបងមានថ្ងៃស្អែកអាចអត់ជាឡាបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនដឹងគិនគេម្លេះថ្លៃបងអំសាយបងច័ន្ទហើយព្រមតាំងតែនាងនេះតើអ្នកណាជាអ្នកផ្ដើមកំណត់រៀបចំផែនការមួយនេះបើសិនជាសារភាពទោះកំហុសនឹងស្រាលនិយាយមកហើយរឿងមួយទៀតពីណាគេជាអ្នកផ្ដើមកំណត់ឲ្យបងច័ន្ទនេះបន្លំខ្លួនធ្វើជាគ្រូទាយចាំនិយាយមកនឹងឯងគឺខ្ញុំហើយលោកកំអាស្ដីបន្ទោសខ្ញុំមើលខ្ញុំធ្វើនេះគឺមានហេតុផលហេតុផលស្អីខ្ញុំមិនអាចឲ្យគូស្នេហ៍មកគូដែលស័កសមឥតខ្ចោះត្រូវឈឺចាប់នៅក្នុងមុខឯងខ្ញុំត្រូវទៅជួយគេអញ្ចឹងខ្ញុំធ្វើរឿងហ្នឹងគឺត្រូវបំផុតកុហកកូនក្មេងទៅមិនធ្វើខ្លួនឯងហ្នឹងវារៈនារីមែនខ្ញុំឆ្ងល់អ្នកនាងណាស់តើអ្នកនាងមកទីនេះចេះតែបង្ករឿងទេឯងមិនចេះធ្វើអ្វីផ្សេងក្រៅពីនឹងទៀតទេមែនអត់ថ្ងៃនេះអ្នកនាងត្រូវតែធ្វើការពិចារណាកំហុសខ្លួនឯងអំសាយហើយនឹងបងច័ន្ទក៏អញ្ចឹងដែរបន្តិចទៀតខ្ញុំត្រឡប់មកវិញយើងនឹងនិយាយគ្នាបាទនេះខ្ញុំនិយាយមួយថ្ងៃហើយអត់មានចូលដូចជាអត់មានចូលខួរក្បាលលោកខ្លះសោះហ្មងហ៎វាអត់ចូលទេមកណែបើយកវាទៅលក់ច្បាស់ច្បាស់លុយច្រើនហើយរស័យពិតជាឡើងមែនថ្ងៃហ្នឹងគិតថានាំប្តីនឹងកូនណាដើរលេងសប្បាយម្ដងអូហួយមកអត់អីអត់ត្រូវណាហ៎ឲ្យខ្ញុំសុំទោសណាព្រោះថាខ្ញុំអត់បានមើលប្រញាប់ពេកអត់អីទេខ្ញុំក៏អត់បានមើលដូចគ្នាហើយបងរកអីហ្នឹងអឺខ្សែដៃអីខ្សែដៃខ្សែដៃខ្ញុំនៅណាខ្សែដៃបោះបងហ៎ខ្សែដៃបោះបងឬក៏មានអ្នកណាឲ្យ
ហើយដល់ក៏ដូចជាបោះដាវ៉ាន់មែនអត់ទេជារបស់ខ្ញុំទេប្រហែលគ្រាន់តែពួកយើងទិញរបស់ដូចគ្នាតែប៉ុណ្ណោះខ្ញុំប្រញាប់ខ្ញុំទៅហើយបងខ្សែដៃនេះដូចជាធ្លាប់ឃើញនៅកន្លែងណាដូចជារបស់ដាវ៉ាន់មែនអោះប្រហែលជាគាត់មានលុយទិញខ្សែដៃនឹងដែរអញ្ចឹងគេហៅថាមនុស្សគឺមិនអើមងាយមនុស្សទេម៉ាម៉ាចូលធ្វើការបោះសម្អាតទ្រុងមន់នេះឲ្យស្អាតមុននឹងមន់ចូលទ្រុងវិញយកកញ្ឆែងនេះប្រមូលពមន់ដាក់កញ្ឆែងឲ្យអស់ណែនេះលោកឯងឈួតទេឲ្យបោះទ្រុងមន់ផងឲ្យប្រមូលពងមន់ផងហើយនេះនៅឲ្យធ្វើឲ្យហាយមុនពេកមន់ចូលទ្រុងវិញទៀតនេះវាត្រូវចំណាយពេលយូរណាហើយពិបាកទៀតលំបាកការងារស្រាលស្រាលចឹងគិតថាលំបាកចុះអ្នកនាងមានគិតទេនៅពេលដែលអ្នកនាងនេះដើរទៅធ្វើបាបគេនោះអត់មានគិតថាខ្លួនឯងនេះលំបាកទេមិនចាំបាច់រៀបរាប់ឲ្យច្រើនទេធ្វើអ្វីតែខ្ញុំប្រាប់ទៅបានហើយហើយឈប់តមកទាំងអស់ណែអើយខ្ញុំប្រាប់លោកប្រមាណដងទៀតថាខ្ញុំធ្វើនេះទាំងបង្ខំទេខ្ញុំគ្រាន់តែចង់ជួយគេហេតុអីបានលោកមកធ្វើបាបខ្ញុំដល់អត់មូលហេតុនេះហាណែសម្ដីរបស់អ្នកនាងនេះបើសិនជាបោកខ្លួនក្មេងគឺបានសម្រាប់ខ្ញុំមិនចូលទៅជាទេហើយឈប់តមកឲ្យទាំងអស់ទៅធ្វើការអ្វីដែលខ្ញុំប្រាប់ទៅបានហើយខ្ញុំគិតថាខ្ញុំធ្វើត្រូវហើយដែលខ្ញុំនេះមកធ្វើបាបអ្នកនាងនេះមិនតមកនេះធ្វើការទៅកុំមុខហើដាក់ខ្ញុំត្រូវចំក្បាលលោកឯងហ្នឹងណែបើលោកហ៊ានចូលមកខ្ញុំយកប្រមាន់នេះគុកក្បាលលោកមិញត្រូវតែមកគ្រាប់ឯងលើកនេះអាច4 5គ្រាប់សាក់មើលខ្ញុំផ្ញើទុកសិនចុះណាហើយក៏សង្ឃឹមថាអ្នកនាងនេះបានរឹកខ្លួនឲ្យសោះណាចាំមើលទៀតខ្ញុំនឹងធ្វើបាបនាងឲ្យណានតែម្ដងនឹងតូចនេះសាហាវដល់ថ្នាក់នឹងផងហ៎អ៊ំมันបានធំតបផ្លែទេមិនដឹងទេពិតជាអ៊ំអ្នកមីងនេះអ្នកមីងត្រឡប់មកផ្ទះលឿនម៉េចហើយថាអ្នកមីងទៅជួបភ្ញៀវហ៎មិនមែនភ្ញៀវទេមីងទៅជួបអ្នកស្រីឆូវីនេះអ្នកមីងនិយាយពីអីគេហ្នឹងក្មួយស្តាប់អត់យល់ទេនេះលក្ខណា
មីងសម្រាប់ចិត្តនេះមិនដឹងជាខុសឬក៏ត្រូវនោះទេតែមីងអស់ចម្រើសហើយនេះអ្នកមីងទៅជួបអ្នកស្រីឆ្លវិធ្វើអីមីងបានខ្ចីលុយរបស់គាត់មកបង្វល់នៅក្រុមហ៊ុនរបស់យើងតែមីងមានអារម្មណ៍ថាអ្នកស្រីឆ្លវិនេះមិនធម្មតាទេមីងចេះតែភ័យពិតមែនទេអ្នកមីងពេលដែលក្មួយជួបគាត់ដំបូងក្មួយក៏មានអារម្មណ៍ថាមិនទុកចិត្តគាត់ដូចគ្នាអ្នកមីងយើងមិនគួរណាបថុយធ្វើការជាមួយនឹងមនុស្សដែលមិនទុកចិត្តចឹងទេក្មួយយល់ថាអ្នកមីងកំពុងតែលំបាកតែយើងដូចជាបថុយពេកទេអ្នកមីងលក្ខណាក្មួយដៃលើពាក្យបញ្ញាក្អែកដែរទេអ្នកស្រីជ្រវីនេះជាមនុស្សម្នាក់មិនធម្មតានោះទេដើម្បីក្រុមហ៊ុនរបស់យើងហើយនឹងអ្នកទាំងអស់គ្នានោះមីងត្រូវតែបថុយមីងជិះដោះស្រាយណាមីងចង់ទៅសម្រាប់អីអ្នកមីងអ្នកមីងញ៉ាំផ្លែប៉ោមសិនទៅអ្នកមីងអង្គុយសិនណានេះអ្នកមីងផ្លែប៉ោមឆ្ងាញ់ឆ្ងាញ់ណាស់អ្នកមីងអាយមីងគ្មានអារម្មណ៍ញ៉ាំនោះទេមីងចង់ទៅសម្រាប់មែនណាមីងទៅហើយណាមកដល់ហើយបងច័ន្ទខ្ញុំសួរដូចឆោតអញ្ចឹងបងច័ន្ទក៏មានការងារធ្វើច្រើនដែរហេតុអីក៏មកតែធ្វើមកធ្វើរឿងប្រៀបផ្ដាននេះទៅវិញអ៊ំសាយក៏អញ្ចឹងដែរអ៊ំគឺជាចាស់ទុំម្នាក់នៅក្នុងផ្ទះនេះហេតុអីក៏ស្ដាប់ចរិតក្មេងក្មេងមិនដឹងអីអញ្ចឹងតែធ្វើរឿងប្រៀបផ្ដានអញ្ចឹងណាអ៊ំចុះបើសិនជាលិចលឺទៅដល់ខាងក្រៅទៅតាមមានអ្វីកើតឡើងទៅអត់អីលោកផោះមានតែខ្ញុំលោកផោះហើយអ៊ំឯងបានដឹងរឿងហ្នឹងអត់មានផ្សព្វផ្សាយជាងក្រៅខ្ញុំធ្វើដោយសម្ងាត់តែហ្មងខ្ញុំធានានៅមានមុខមកធានាទៀតនៅសុកសុកក៏ធ្វើរឿងបែបនេះខ្ញុំពិតជាឆ្ងល់មែនតើនេះគឺពួកយើងចង់ជួយក្មួយធិរៈណាអ្នកប្រុសអ៊ំតើរឿងមួយយ៉ាងម៉េចហេតុអីក៏តាក់ទងជាមួយនឹងធិរៈខ្ញុំអត់យល់ទេនេះហើយចុះលោកផោះអត់ដឹងអីមែនអីពិតជាមិនដឹងមែនមែនហើយនេះអ្នកប្រុសជាមិត្តភក្តិនឹងគ្នាមិនសមណាមិនដឹងទេព្រោះអីថាក្មួយធិរៈនេះនេះគេកំពុងតែឆ្លាញ់គ្នាជាមួយអ្នកនាងរក្សានេះអ៊ំនិយាយថាម៉េចអាធិរៈហ្នឹងឆ្លាញ់រក្សាចាមែនហើយហើយនាងតូចណាធ្វើអ្វីគ្រប់យ៉ាងនេះក៏ព្រោះតែជួយឲ្យក្មួយធិរៈហើយនាងរក្សាណាបានជួបគ្នានោះអីមែនហ្នឹងលោកប្រុសមកគូណាស្ដីម្ទាស់អ្នកនាងខ្ញុំអញ្ចឹងមែនហើយខ្ញុំពិតជាមិនដឹងអីមែនណាហើយលោកផងមិនអញ្ចឹងមុននឹងចង់ចោលនឹងញ័រខ្លួនទៅតាប់ហើយឥឡូវមកគឺខ្ញុំមិនញ៉ែម្នាក់ឯងដូចមិនមិនដឹងទេខណៈប៉ុណ្ណឹងមានអីគួរឲ្យផ្លៃទៅនេះនេះឯងមិនដឹងទេអីគឺថាគ្មានមាមកជ្រែកបេះដូងនោះអីខណៈប៉ុណ្ណឹងក៏ល្ងងមិនដឹងដែរវាធ្វើម៉េចខ្ញុំវាមិនធ្លាប់មានស្នេហាដូចអំឯងអូស្អីគេអ្នកទៅពីនិយាយពីស្អីគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអោបជាលបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃ
អាយុអើបងអាយុហើយមករត់ថ្ងៃបែបនេះអ្នកណាគេមិនធន់ទៅអាយុទៅណាអើយគឺមិនឃើញទេបាត់កាលថ្ងៃហើយមិនឃើញផងអូឮសូថាបងស្រីរបស់នាងចិត្តរៀបការហ៎ជួយអបអរផងណាមិនបាច់អបអរស្អីទេគ្មានការគ្មានអីទេហាហេតុអីក៏ឈប់ការអញ្ចឹងហាឈប់រៀបការក៏ឈប់រៀបការហ្នឹងអីមានអីត្រូវភ្ញាក់ផ្អើលអត់មានឃើញស្អីផងមិនក៏គ្មានអីចម្លែកនាងសាក់កត់ទៅមើលបើបងស្រីនាងមិនរៀបការនោះបងស្រីនាងហើយនឹងលោកធារៈនោះរឹតតែមានឱកាសជាមួយគ្នាច្រើនឯណាតែប៉ុណ្្នេះហ่ะគឺយើងពិបាករកមនុស្សមកបំបែកនេះឡាហើយនឹងមកយុអីនាងសាក់កត់មើលអឺត្រូវហើយហេតុអីក៏ខ្ញុំក៏ដដល់រឿងហ្នឹងអញ្ចឹងខ្ញុំមិនឲ្យលីឡានឹងបងអាយុត្រូវគ្នាទេអញ្ចឹងបងរក្សាត្រូវទៅរៀបការត្រូវហើយនាងឆាប់ទៅផ្ទះហើទៅបញ្ចុះបញ្ចោពុកម៉ែនាងធ្វើយ៉ាងម៉េចឲ្យអ្នកនាងរក្សារៀបការឲ្យបានទៅអញ្ចឹងខ្ញុំផ្ញើបងអែមនេះឲ្យបងអាយុផងណាយើងលាសិនណាចាកុំភ្លេចប្រាប់បងអាយុថាបងអែមនេះគឺយើងធ្វើតែផ្ទាល់ដៃយើងទៅរៀបចំផែនការសិនហើយដល់លឿនពេកមើលខ្ញុំមានរឿងចង់និយាយជាមួយណែណានាងខ្ញុំមានរឿងចង់និយាយជាមួយបន្តិចណានិយាយពីរឿងថ្ងៃមិញនេះគឺខ្ញុំនីឡាជោគជ័យហើយជោគជ័យហើយនីឡាជោគជ័យហើយបងអរគុណអរគុណខ្លាំងណាស់ណាបងអរគុណខ្លាំងមែនទែនហើយចាប់ពីថ្ងៃនេះតទៅបងសន្យាថាបងឈប់ពិបាកចិត្តទៀតហើយបងនឹងរកពេលនិយាយបងលែងកំសាកទៀតណាបងលែងកំសាកទៀតហើយអឺបើឯងចង់និយាយក៏និយាយទៅនិយាយជាមួយមនុស្សឯងត្រូវការនិយាយទៅមកចាប់ដៃចាប់ជើងអីមិនសមជាមនុស្សប្រុសណែបើឯងគិតថាយើងមិនសមជាមនុស្សប្រុសយើងក៏គិតថាឯងមិនសមជាមនុស្សប្រុសដែរវ៉េណែមិនក៏ឯងនិយាយឆ្កួតឆ្កួតអញ្ចឹងហ៎យើងជាមនុស្សប្រុសពេញលក្ខណៈណាហេតុអីក៏ឯងនិយាយមកគេអញ្ចឹងអើមកពីឯងនិយាយយើងមុនតាយើងនេះក៏ជាមនុស្សប្រុសពេញលក្ខណៈដែរហើយថែមទាំងជាសភាពបរិសុទ្ធទៀតផងវ៉េដូចតែគ្នាទេបានទេឈប់តាំងពីនេះបងធិរៈបាយត្រូវធ្វើអីទៅធ្វើហ្នឹងហើយហើយលោកហ្នឹងក៏អញ្ចឹងដែរមិននឹងថាឲ្យគេមើលខ្លួនឯងគ្រប់ជ្រុងជ្រោយសិនមើលឈរតែទៅពីដល់ហើយហឹងតែជួយសោះអត់ចេះយកយល់ទេមិនចេះស្រឡាញ់គ្នាសោះThank you.
គេដូចជាធ្លាប់ឃើញនៅកន្លែងណាវិសាលមែនណាម្នាក់មិញហេតុអីក៏ដូចជាវិសាលខ្លាំងដែរឬមកក៏ជាវិសាលតែវិសាលគេបានស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍បាត់ទៅហើយតាឬមកក៏ជាគេនេះហេតុអីបានជាខ្ញុំចៃមិនដាច់ថាគេនៅរស់ឬក៏ស្លាប់អញ្ចឹងមិនមែនទេមិញច្បាស់ណាគឺប្រកាសជាគេតែនិយាយយ៉ាងម៉េចទៅតាមអ្នករក្សាទៅគឺមួយក៏យើងគួរតែនិយាយរឿងចាប់ចាប់ទេប៉ុន្មានមុនដំបូងយើងគួរតែខលតែគេសិនចុះបើគេចុះទទួលលើទូរស័ព្ទតើយើងនេះនិយាយយ៉ាងម៉េចតទៅទៅលោកវិខុមលោកជំនួយសួរបានលោកមេឃុំលោកមេឃុំមានបញ្ហាអីមែនទេបានជាខលមកខ្ញុំទាំងយប់អញ្ចឹងថាម៉េចប្រឹក្សានេះបាទបាទមិនមានបញ្ហាអីទេអញ្ចឹងចាំខ្ញុំខលទៅវិយុឲ្យរៀបចំខ្លួនធ្វើការនេះស្អីតែម្ដងបាទបាទជំរាបលាលោកមេឃុំបាទរៀបចំតន់ហើយទៀតឲ្យវាលឿនលឿនបន្តិចទៅអើយទៅតន់ព្រឹកខំតែមកឲ្យរៀបចំតាំងពីយប់ហើយស្មើនឹងឲ្យរៀបចំតន់ហើយទៀតហើយធ្វើអីតន់គេនោះបញ្ញាប់ទៅណាយើងរៀបចិត្តរួចហើយបើសិនជាបញ្ញាប់ទៅចាំឡានមុនទៅហើយចុះណាមីអាយមីបានប្រាប់ណាមីហើយនៅថាពួកយើងទៅតែចាប់ចោលនោះបានប្រាប់រួចហើយការពីយប់មិញនោះហើយគាត់ថាម៉េចមានថាម៉េចគឺគាត់ប្រាប់មកទៅតែតែបង្ខំចិត្តទេដោយសារតែគាត់នេះជាប់ពាក្យសម្ដីសន្យាជាមួយនឹងយើងទើបគាត់ឲ្យទៅនោះលំបាកដល់ឯងហើយណាចាំមើលបញ្ចប់ការងារនេះចាំឯងតបស្នងសងគុណគាត់វិញទៅឯងត្រូវតែធ្វើឲ្យគាត់សប្បាយចិត្តកុំធ្វើឲ្យគាត់ពិបាកចិត្តអីណាព្រោះថានេះគឺជាការទទួលខុសត្រូវរបស់ឯង
មិនហើយទេរឿងនេះបញ្ចប់យើងមានទំនួលខុសត្រូវច្រើនហើយយើងក៏មិនដឹងថាយើងអាចធ្វើបានឬក៏អត់ដែរណែអាយនិយាយពីរឿងស្អីគេហ្នឹងយើងស្ដាប់បញ្យល់ទេវិញមានស្អីនេះទេវាគ្រាន់តែជារឿងអនាគតមិនបាច់គិតច្រើនទេគិតពីរឿងបច្ចុប្បន្នហើយនឹងត្រូវចាប់ចោលទៅបានហើយអញ្ចឹងអាចតែចាំឡានមុនទៅទីទីគ្នារួញទៅតាមក្រោយទៅចាប់ចោលឥឡូវហ្នឹងអញ្ចឹងមិនន័យថាម្ដុំនេះមានចោលពីបាក់ដល់ក្មួយណាដែលឲ្យក្មួយទៅគេនៅខែជាច្រើនថ្ងៃអត់លំបាកទេអ្នកមីងគ្រាន់តែការងារប៉ុណ្ណឹងណាមួយឲ្យតែការងារក្រុមហ៊ុនក្មួយរីករាយធ្វើជានិច្ចណាអ្នកមីងអ្នកមីងវាផ្សួរអ្នកមីងចាល្អឲ្យក្មួយមីងសូមផ្ញើលក្ខណៈផងណាបាទអ្នកមីងបាច់បារម្ភខ្ញុំនៅមើលថែគាត់ឲ្យបានល្អអ្នកមីងរឿងម្ចាស់ចង្ការឲ្យក្មួយទាំងពីរអ្នកសុំទោសផងណាដោយសារតែក្មួយអត់តមានពេលរកឲ្យអ្នកមីងរឿងនោះទុកម្ល៉េះសិនទៅពេលនេះក្មួយទាំងពីរនាំគ្នាទៅធ្វើការចុះណាចាំការងារនេះចប់ចាំយើងនិយាយគ្នាក៏វាមិនអីដែរចាអ្នកមីងនេះនាំគ្នាទៅណាតមេឃវាត្រជាក់ជូនពរឲ្យក្មួយទាំងពីរធ្វើដំណើរទៅដល់សុវត្ថិភាពណាចាអ្នកមីងមីងជើងខ្ញុំលាសិនហើយចាក្មួយលាសិនហើយអ្នកមីងជើងចុះក្មួយសង្ឃឹមថាវិសាលគេមិនចងចាំរឿងចាស់ចាស់ទៅចោះចិនដាខ្ញុំសង្ឃឹមថាឯងនឹងឆាប់ចងចាំរឿងចាស់ចាស់ឡើងវិញហើយខ្ញុំក៏ចង់ឲ្យឯងបង្ហាញខ្លួននៅចំពោះមុខខ្ញុំក្នុងពេលឆាប់ឆាប់នេះដែរឆ្លើយណាលីដាហេតុអីហ่ะអត់ឲ្យទៅណាឈប់យកយកទៅមើលណែឯងចង់ធ្វើអីនេះមានរឿងអីចង់និយាយក៏ឆាប់និយាយមកបងកាន់តែឆ្មមែនតើណាមានធ្វើលុបលោលុបលោអីទៀតម៉ៃមានរឿងអីនិយាយមកប្រយ័ត្ននេះមកកញ្ញើនោះមកយ៉ាប់ជាមិនខានទេណែបងគ្មានរឿងអីត្រូវនិយាយមួយឯងទេណែមានរឿងអីឆាប់ប្រាប់មកបងនឹងឯងមានរឿងនិយាយមួយខ្ញុំមកបងគ្មានទេកុហកចុះរឿងដែលបងនិយាយជាមួយនេះមកកញ្ញើនោះហ៎ខ្ញុំមិនស្ដាប់ឮឯងថាទៅចាប់ចោលចាប់ស្អីនោះអូអាយនឹងតែធ្វើអញ្ចឹងគ្មានសុជីវធម៌ទេណាហារឿងនេះគឺជារឿងរបស់ពួកបងបងចេះចាត់ចែងហើយអាយឆាប់ទៅនៅផ្ទះវិញទៅទៅផ្ទះនៅឲ្យស្ងៀមស្ងៀមទៅបានហើយខ្ញុំសុំទោសណាបងតែខ្ញុំសុំទៅដែរមកណាណាបងណានីឡាកាន់តែប្រេះប្រាស់ហើយណាទៅណាបងមិនឲ្យទៅទេទៅឆាប់ទៅផ្ទះវិញទៅទីនោះវាមិនមែនជាកន្លែងដល់លេងទេវាគ្រោះថ្នាក់ណាស់ណាតែខ្ញុំអត់ខ្លាចទេគ្រោះថ្នាក់ហាត់ឲ្យពួកបងទៅបានខ្ញុំទៅអត់បានខ្ញុំសុំទៅដែរមកណាណែ
ហេតុអីក៏រឹងរូសម៉េចហាបងមិនអោយទៅគឺមិនអោយទៅហើយទៅមិនបានទេខ្ញុំតាំងចិត្តទេបងមនុស្សខ្ញុំមកពេលជួយគេខ្ញុំមិនចង់ឲ្យគេសងគុណមកខ្ញុំវិញទេតែអ្នកដែលគេធ្លាប់ជួយយកអាសាគេធ្លាប់ធ្វើល្អដាក់គួរតែមើលឃើញគេវិញផងមែនទេបងរឿងនេះបងបកសម្រាប់ចិត្តណារឿងនេះស្រាច់ទៅលើតែអាវយុទ្ធរឿងហ្នឹងបងមិនបាច់បារម្ភទេបងគ្រាន់តែហៅវិធីមិនឲ្យខ្ញុំទៅបានទេខ្ញុំមិនជឿថាគេដេញខ្ញុំវិញទេបងចាញ់ខ្ញុំហ្នឹងខ្ញុំទៅយកបានធ្វើខ្ញុំរៀបហើយណែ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 ជុំតែរៀបចំឲ្យបានទុកទៀតពីបងហើយទៅដោះស្រាយជាមួយនឹងអបាយយុទ្ធល្មៃទៅពីអ្នកនេះលោកដេវីតក៏អញ្ចឹងដែរទៅណាម្ដងចេះប្រាប់លេខាសោះបាត់តែម្នាក់អីមិនអីទេតែនេះបាត់ទាំងលៀងលក្ខណាទៀតយើងឲ្យពួកឯងសុខស្រួលសិនចុះយើងនឹងធ្វើដាក់ឯងដូចដែលមិញរបស់ឯងធ្វើដាក់យើងអញ្ចឹងនាងលក្ខណាអាឡូលក្ខណាចាចៃប៊ីហើយនៅណាហ្នឹងណ៎ឃើញទេលុយទៅសាស្ត្រតែ2នាក់អត់មានប្រាប់គ្នាសោះហឹមអីទេគប់តែចាយចាប់របលធ្វើការកុំអីចាយទៅតាមដែរហើយព្រោះថាចាយចង់តែលេងទេសភាពសុខសែចំការហ្នឹងណាអូយនឹងសុបាយប៉ុណ្ណាឯនេះអូនិយាយអញ្ចឹងផ្ទះតែសាងសង់ឲ្យ100%ហីអូយ50%ឯងហ៎អូយចាយបនឲ្យតាហើយ 100% ទេនេះអានចាយទៅលេងគឺសុវ័យទាំងអស់គ្នានោះអីអូខេចឹងសុវ័យចាស់ណាប៉ុណ្ណឹងហើយប៉ះជាសុវ័យជាមួយនឹងគ្នាខ្លាំងណាស់ណោះយើងនឹងធ្វើឲ្យឯងសុវ័យរហូតសុវ័យរហូតដល់ឯងសោចលេងចេញយើងមិនអោយឯងធ្វើអ្វីបានសម្បត្តិដាច់ខាតអាឡូលោកសៃឆូវីខ្ញុំមានការឲ្យលោកសៃធ្វើតោះមកលឿនទៅណាចុះចុះឥឡូវនេះគិតធ្វើយ៉ាងម៉េចដើម្បីកុំឲ្យវាយុដឹងហេះគិតធ្វើយ៉ាងម៉េចអូយបងឯងកូនល្ងងម៉េចឥឡូវខ្ញុំចូលទៅក្នុងឡានហ្នឹងហើយបងឯងមានរកកណាត់អីគ្របខ្ញុំទៅប៉ុណ្ណឹងទៅបានហើយបើលឿនណាគេមកណាស់បាក់ហើយកណាត គឺជារបស់បងប្រាស់ប្រាស់តខ្លួនរបស់យើងហ្នឹងណាមិនក៏ដាក់ទៅច្រើនមែនចេះតែដាក់ត្រៀមត្រៀមទៅត
ta cầm số chân đấy. Ồ, mình chân này. Chân xong đặt cái bàn mới đây. នេះក៏សម្រាប់នៅនឹងគម្រោងរបស់យើងកំពុងតែសាងសង់អញ្ចឹងមិនគ្រោះថ្នាក់ណាស់ទេឪពុកម៉ែនេះលពូខ្ញុំមើលទៅកន្លែងចង្អៀតមិនក៏លពូបណ្ដោះឲ្យគាត់មកគេម្នាក់ឯងចឹងលពូមិននិយាយទីក្មួយតែគាត់ហ្នឹងមិនព្រមទៅគេជាមួយពួកយើងឬមួយក៏ឯងជាមនុស្សនៅក្នុងកណ្ដាប់ខ្មៅហ្នឹងកណ្ដាប់ខ្មៅនៅទីនេះសាងសង់មិនតាន់បានប៉ុន្មានហើយការចំណាយលុយក៏មិនតាន់ច្រើនដែរលោកស្រីចង់បំផ្លាញវាយ៉ាងម៉េចហើយធ្វើវានៅពេលឆាប់ឆាប់នេះមែនគូឲ្យបារម្ភដល់ហើយនេះអេឬមួយក៏នីឡាគេទៅជាមួយនឹងលោកធិរៈទៀតដល់អ្នកវិញពីអ្នកហ្នឹងមើលទៅស្និទ្ធស្នាលនឹងគ្នាថាមិនត្រូវពេលនេះគេអាចនៅជាមួយគ្នាផងក៏មិនដឹង